ីមកកាច់កាហ្នឹងកាច់ដូចយើងកាច់ដាក់បាទកាច់អត់ដល់ទៀតមកកាច់ហ្នឹងទៅតែមកស្បកាច់ហ្នឹងមិនដាក់បាទក៏ដែរកាច់ដូចមកកាច់អីคลิกเสียซอขับสันในข้างเริ่มไหมนี่เสียซอลายเนี่ยลายอัตเสียซอแล้วจ่ายสายไงซอลหรอจ้าสายไงซอจังกัดกาบูจีประธานนั่นคือจะทายซอทามทามโซจ้าสายบางที่ทายซอมันลงจังเกี่ยวกับรอบบูจีกาฮาลังฮาเต้จ้าហើយចាំធ្វើមកអាចអត់ឧកាសអង្អង្ហងខ្ញុំតាំងវិចារខ្ញុំសូមថ្វាយការដល់ព្រះឈ្នះមីម៉ែធ្វើកងចាក់កមូលក៏បានដែរពុផាគុំឡងសការងបោជីកំរងមីលីសំណំបាច់ការទីបាលកងទីបាំងបូជាងគ្រប់អង្គក្រុមគ្នាวันเตียเจริญทลาไม่รูปไปกราวมาวิ่งไม่รูปไปกราววิ่งทำไมถวยสะอาดจ้ะอัดไปกราวมาบัดไหมเนาะโบจีปรอติบคนลืบลือทลาขนมดาแอนใส่มาព្រះមហាកនកតបូជាព្រះធិតព្រះពោធិព្រឹកពុទ្ធរូបសន្ធឹកខ្ញុំនឹកលំអត់លំអោនអង្ការដោយចិត្តបរិសុទ្ធញ៉ាំនេះមិនញ៉ាំប្រហុករឿងស្អាតក៏ខ្ញុំសោមរួយផុតចាំងភយន្តរាយអន្តរាយខាងក្រៅអន្តរាយខាងក្នុងណា
េះអន់លងភួងផងកលេះទាំងឡាយសូមតិចជាងចាញ់សូមជិះទៀតចាក់ចាញ់ឲ្យឆ្ងាយសូមឆ្លងអង្បាយដល់សួគ្គាល័យសូមនៅតែវលងបានស្ដាប់ទេសនាងបងគំចលាមនីចេតីសូមបានមាំងផលសម្រាប់ជោគជ័យណាស់តែញ៉ឹងកុំឲ្យកុំឲ្យមីអូនដេញពងឡាយវីដេអូវិញវិញអាណាស់ដេញឲ្យជីវ៉ាវីដេអូឆ្លងផាត់វាបីណពីនសក់ងាគុំទេតនាគុំទេតនាយើងខ្ញុំនេះតាំងម៉េយើងខ្ញុំមានចិត្តរែអបុនពេសង្ស្នាដោយករងដើម្បីយកផលឡានឹងលលីខ្លួនចាភពចាភ័យត្រប់ដោយសាមលប់ស្អាតអូនបនសាសនាទើបយកនៅកាឆាមកក្រងថ្មភូមិលីមានបសូមបូជាដល់ព្រះពុទ្ធញ៉ាំបាយគេស្អាតក៏ព្រះធម៌និងព្រះសង្ឃអ
ម៉េចហើយម៉ែអើយអរចាបងប្អូនអរគុណអត់តាន់បានជែកកន្លែងតែកិច្ចការបូជាគុណព្រះសម្មាសម្ពុទ្ធថ្ងៃស្អែកចាគឺជាថ្ងៃហើយពិដោក្តាច់ហ្នឹងហើយក្តាច់ហ្នឹងតែខ្ញុំត្រូវងើបកំណត់ឧបាសកសាចាចឹងទៅថ្ងៃនេះគឺជាថ្ងៃសាររបស់ទេវតាមកចាជាថ្ងៃសាររបស់មើលព្រះមេតាខ្ញុំកាច់នេះនេះព្រះមេតាខ្ញុំកាច់ដល់ករោរុកលែងឃើញមកឯនោះមិនអីហ្នឹងឯនេះកូនសេះកាច់នេះឡើងត្មើអានេះបងអូនចាស់នេះបានលើងលោកឡើងដូចបានទឹកឯណាដល់ធ្វើបន្ទប់ឲ្យគ្រីដឹងមុខក្នុងបន្ទប់ហ្នឹងដល់ហើយឡើងមុខនេះអីហ្នឹងទៅទៅដល់ខាងឡាបាតាហេប៉ាញ់កុំព្រះអូនទាំងអស់គ្នាបងឡាយមនុស្សចូលចិត្តច្រើនអរគុណបងចាមិនកាណាមកមានន័យបាត់ជុំទេគ្រូលោកមុនគេអញ្ជើញកណាទៅកម្ពុជាក្រោមហ្នឹងអញ្ជើញកណាទៅកម្ពុជាក្រោមដែរតែចាំថ្ងៃនេះកណារវល់ព្រះអង្គទៅឆ្ងាយឆ្ងាយច្រើនទៅចាំជាប់ថ្ងៃឥឡូវទៅបីយើងនៅដល់កឋិនតនដាក់បិណ្ឌផងគេអញ្ជើញខ្លះអត់ជាប់បានអត់ទៀងចាយុងតាអញ្ជើញព្រៀបបានព្រៀបទៅជការជាប់រវល់ទៅកាប់ជាប់ពិធីបុណ្យយើងទៅមានកណាត់ដែរហ្នឹងយកមកអើយសាត់ទៅបើកទូយកកំរាលទីក្រាខ្សែគំព្រះទូទូកអានទូកអសរានេះមានគួរអង្គបើកទៅឃើញកំរាលរោងសាក់មកនោះហើយណែចាចាមកជិះមកទៅបាត់មកមកតបយកនេះចេញសិនណែសាប់ចូលមកក្រានទេបាទណែទៅចេញសិនទេមកកា
ចូលចិត្តអ្នកគ្រូកូនជួយកាច់អ្នកគ្រូអូកូនភីមកកំពង់ឆ្នាំងឥឡូវនឹងមកកំពង់ឆ្នាំងក្រៅក្រៅថ្ងៃធំក្រៅតតអីធំទៅអ្នកគ្រូមកផ្ទះមែនចាកូនសុំជម្រាបសួរអ្នកគ្រូអរគុណអគុណភេជស្មូតគូសុំទំនួយអានឹងក្រាក់ក្រាធម្មចាក្រាធម្មទាំងអស់វិវិធម្មវិធម្មនៅចាអត់ស្គាល់ទេជួយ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 ដាក់តែយកចាំចាំចាំខាត់មកពីនោះយកទៅយកកន្លែងអង្គុយអញក៏អត់ទេខាត់ទៅខាត់មកពីទៀតអត់ទេនេះខាត់មកណាបានទៅបានអូនមកយកកាមេរ៉ាក្រៅអីម៉ែតិចអត់ទេចូលមកក្នុងមកទេទៅណាមកនិយាយចូលមកទេមកបុអរេបងអូនចាណែកាត់កាផាកាភិយកចុះម៉ែមិនទេម៉ែម៉ែមកចុះមកមកអង្គុយមកអង្គុយមកអានេះមកយកតែកាឲ្យម៉ែកន្លែងមកគុណម៉ែមកសុទ្ធធោះស្បែកគុំព្រះជុំគ្នាម្ដងម៉ែមកទេម៉ែស្អែកថ្ងៃសាណាងឲ្យបួនអ្នកមូលចាបងតិចទៀតខ្ញុំឲ្យគេនិយាយហ្នឹងຕົកប្រឡោះចាំអរេខារៃធ្វើបន្ទប់ចឹងហ្នឹងអាយូអត់អានមកទៅនេះណាបងប្អូនចាមីអូនបាត់ទ្វារកូនបាត់ទ្វារមកអុចធូបអូនណាអបិហាគោមកដាក់ប្រឡោះនេះមកប៉ះលើទីលុទីណាកាច់អូស្លាប់បាត់វិញទេគ្រៀងគោមកទៅទឹកហ្នឹងអូនណាបាក់ខ្លាំងណាបាក់បាត់ធ្លាក់ឡើងកុំបាក់ទៀតទៅខាងអូនបាក់បាត់វិញអត់ធូបហ្នឹងណាអ្នកបាទស្លាប់ហប់ស្លាប់បងយើងអត់អីទេម៉ោងម៉ោងពីហងហើយក្នុងបាទមើលទៅខ្ញុំទៅគុំណាយកណាអ
ឲ្យទៅបាញ់ដូចទឹកតែមែនអត់អូចាំដល់នោះអូខ្ញុំគិតឃើញពីដាក់ចឹងចេះតែដាក់ចឹងគោខ្ញុំចេះណាយូរជាងណាដល់ជាងជាងអូប្រហែលក៏បានដែរអញ្ចឹងខ្លាំងខកខលនេះគេគិតទៅព្រោះចូលដៃបិណ្ឌហ្នឹងកាប់ចោលអស់ទៅដូចជាមកកាប់ចោលឲ្យដូចជាមិនទៅព្រោះនៅខាងកាបនកាបនតែថ្ងៃទៅជីមេនេះអន់ទៅវិញស្អីស្អត់ដល់នេះគេលើមកតែគេថាខ្លាំងកូនសាមេឡៃឥឡូវមេឡៃយ៉ាងកាប់កន្លែងនេះដែរគេតាមកាបណាមកគេចែកឡើយគេតែបាក់អត់ទៅខាងណាចែកនេះដល់ខត់ទៅគំកាប់ចោលហើយតែដល់ម៉ែខប់ណៃណាហត់ខ្លួនហ្នឹងខ្ញុំហត់ខ្លួនហ្នឹងបើដាក់បង្ហាខ្សែលើកទីនេះគឺដាក់ដាក់អីទៅលើខ្ញុំនេះទៅទីនេះអានេះគឺដាក់រុកចេញតែមករុកចេញអស់ទុកទុកទុកទៅនេះទេតាបងប្អូនចង់ឲ្យអ្នកគ្រូមកកម្ពុជាក្រោមវត្តខ្មាគ្រូកណាមានអីមានកម្មវិធីចាំមានកម្មវិធីខំទេណាកណាមកងតបានទៅកណាស្រុកទៅកម្ពុជាក្រមកណាទៅឃ្លាំងស្រុកឃ្លាំងទៅយូរហើយចាគេនៅប្រាំងក៏ជិះកណាទៅឃ្លាំងហ្នឹងឯងបាត់នមស្ការគុណបរតនៈត្រៃគុណកែតបីទាំងអស់នេះណាចាសមន្តាចក្រវាលេសោអត្រាកាយឆន្ទទេវតាសធម្មំមនរេជាសាតុសក្កមុខទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដែលយំវិញចូលមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសធម្មជាធរអាចឲ្យនៅសួននឹងព្រះនិព្វានរបស់ព្រះអនាវរណញាណជាស្ដេចនៃអ្នកប្រាជ្ញសកេកាមេចរូបេកិរិសេការតតេចន្តលខេវិមាននេទីពេរាធេចាពីមេតរវណកហនេកេហវធំហេខេតេភូមិអជាយន្តទេវិជាលថាលវិសមេយាខកន្ធោពនិយកយតតថន្តាសន្តិកេយំមុនិវររបស់ចន្ទនាសាធាវោមេសុនន្តធម្មសវណ្ណកាលោអាយមតន្តាធម្មសវណ្ណកាលោអាយមតន្ត
មុតសាភគវតោអរហតោសម្មាសម្ពុទ្ធោសកមុតសាភគវតោអរហតោសម្មាសម្ពុទ្ធោសកមុតសាភគវតោអរហតោសម្មាសម្ពុទ្ធោសកពុទ្ធំសរណង្គាយាមិធម្មំសរណង្គាយាកេឆាមិទុតេយំពេពុទ្ធំសរណង្គេឆាមិទុតេយំពេធម្មំសរណង្គេឆាមិទុតេយំពេសង្ឃំសរណង្គេឆាមិតតេយំពេពុទ្ធំសរណង្គេឆាមិតតេយំពេធម្មំសរណង្គេឆាមិតតេយំពេសង្ឃំសរណង្គេឆាយោសនិសនោវរពុទ្ធិមូលេមិរังសសេនាងមហតាងវិជ័យយោសម្ពុទ្ធិមេកេជ័យអនន្តមេនាលោកតមោតាបណមាមិពុទ្ធំយេចពុទ្ធិយអតីតាចយេចពុទ្ធិយអនាគតាបច្ចុប្បន្នាពុញ្ញាអហំវន្តាមិសាពតិឥតិពេសោភគវេអរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសកតាលោកាវិទូអនត្តរោបុរិសតេមេសារតេសាថាទេវមនុស្សានាងពុទ្ធោភគវេតេណាថេមេសរណំអញ្ញំពុទ្ធោមេសរណំវរាងឯតេនសាចវៃចេណហោនមេចយមង្គលអតមង្គេណវន្តេហំបាតពេងសុងវេរតត្រិញ្ញាពុនទេយោខលតោទោសាពុទ្ធោខមាតោតាំមេមង្គលអដ្ឋង្គិការីយបដ្ឋោចនេនាងមោខភវេសាយឧជោចមេង្គោធម្មោអយង្គសន្តិការោបណៃតោនៃយានិកោតាំងបណមាមេធម្មង្គេចធម្មីអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្តាមិសាបតិស្វាខតោអភគវតាធម្មោសន្តិន្ទិកោអកាលិកោឯបោសិកោអបណយិកោបញ្ចតាំងវេទិតាំពោវិញ្ញោហៃតេណថេមេសរណំអញ្ញំធម្មោមេសរណំវរังឯតេនសាចវាចេណហោតមេជយមង្គលៀងអូនតមង្គេនវន្តេហំចតុវេធម្មវរังធម្មេយោខលិតោទោសាធម្មោមាតុតាំងមេមង្គសង្ឃោវិសទ្ធោវរតេខេណៃយោសន្តិន្ទ្រិយោសាពមុងាបហៃណោគនេហេណេកេហេសមត្ថិបតោអនាសវោតាំងបណមាមេសង្ឃាងយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃាអហង្វន្តា
សុបតិបណ្ណោភគ្គវេតោសាវកសង្ឃោឧជុបតិបណ្ណោភគ្គវេតោសាវកសង្ឃោញាយបតិបណ្ណោភគ្គវេតោសាវកសង្ឃោសាមីជាបតិបណ្ណោភគ្គវេតោសាវកសង្ឃោយតិទាំងចន្តាហេបរិសយុគិនិអន្តបរិសពកាលាអេសាភគ្គវេតោសាវកសង្ឃោអាហោណៃយោបាហោណៃយោតេខេណៃយោអញ្ជលិករណៃយោបញ្ញាខេតាំងលោកោសាទេណាទេមេសរណាំងអញ្ញាំងសង្ឃោមេសរណាំងវរាំងអេតេណាសាចវៃចេនជាយមៀងកលៀងអតមៀងកេណវន្តេហង្សំខញ្ញចទុវិធោតមាំងសង្ឃេយោកលតាទោសាសង្ឃោយោកបកោដីហេបេអាបមៃយ៉ាងកាលានការន្តោអតិតង្ខារានិខេទាំងកតោលោកហេតាយនីថោនមោមហាការណិកាសៈទយោសីលសមាធិបញ្ញាវិមុតតេញាណបពុតីតัญចលីនាងកោសលាងថាកាណាងតែមេរយសងខាងសេរសាអ្នកមេមេអេជេវមៃចន្តនមាសណៃយ៉ាងអ្នកមាសមានរតនាតយ៉ាងយ៉ាងបញ្ញាពិសាទាំងបលាងអាទុលំតាសានុភាវេអ្នកតំតារាយវន្តិមិពុទ្ធាំងភវបារតនាំងតេលោកាកេតំតេភវេកានិយថាងយោលោកសេដ្ឋាសកលังកិលេសាំងឆេធ្វាណេពុទ្ធេសច្ចណังអនន្តังយ៉ាងណមតិយនតិយាពលិនេចតៃរេយ៉ាងសាចវរតកិរិកេសុមេនិយចលៈកេយ៉ាងតន្ធយោណកបុរេមុនេណោចតាទាំងតੰបាតលังចណមហង្សេរសាណមៀមិសុសវណ្ណមីលេកេសវណ្ណបាបតេសវណ្ណកូដេយោនកបុរេណមមតិយនតិយបញ្ចបាតវរង្ឋានំអហង្វន្តិវន្តិមិចេតយ៉ាងសាពេងសាបឋានេសបតតថេតាំងសារៃរកធាតមហាពោធិងពតរូបាំសកលាំងសាទិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមមេចាយដីព្រមទាំងព្រះសារៃរកធាតព្រះពលមហាពោធិព្រឹកដៃគុណឹងដៃលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ឈាលីនិងព្រះពុទ្ធរូបដំណងអង្គប្រមោនីដែលឋិតនៅក្រុមទីតានានានោះទាំងអស់ដោយតែចណៃគុណព្រះមានបុណ្យប្រសើរគួរដែលតែងតែរំលួរំដែលຕົកភ័យអន្តរាយរជ្ជតុងផងទាំងឡាយសានត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយមេត្រីថ្លៃវិសັດសូមបានឃើញធម៌ប៉ិនសូមលើចិត្តប្រាថ្នាសម្ពុទ្ធេអថវិសញ្ញទ្វាទេសញ្ញសហសកេបញ្ញសតសហង្សានិដមិមិសរសាអហង្សសម្ពុទ្ធេបញ្ញបញ្ញាសញ្ញចតុវិសតិសហសកេ
តេសសតសហាមិសេរសាអហង្សំពុទ្ធេនវតរសតេអធិយត្តាល័យសសហសកេវិសតេសតសហាសានិនមិយមិសេរសាអហង្សទេសង្ឃមជាសង្ខេញជាអតរេណណមិយមិហង្សណមការានុភិវេណហន្ធវាសប្បេឧបាទវេអនេកាអន្តរាយោពិវណសន្តអសេសកោបាណេធិនេតោបាថាយតថាកតាសតសបារមយោទេសឧបបារមយោទេសបរមតបារមយោបញ្ចមហាបរេចាកេតេសាចរិយាបញ្ចមេភវេកោភិអវេកន្តំជាតំអភិនិងខមនំបធានិចរិយំពោតិបាលង្កេមិរវចរិយំសាបញ្ញតញ្ញេណបរិវេធំនវលោកតរធម្មេតិសាពេបិមេពុទ្ធគុណេអវេចេតវាវេសាលយាតៃសុបាការន្តរេបតិយាបរតំបរតំការន្តោអាយៈស្មាអានន្តធេរោវយការញ្ញចតំឧបតបេធ្វាកាទេសតសហសេសុចកវាលេសុទេវតាយសានំបដិកនហន្តយញ្ញវេសាលយំពរិរោគាមនុស្សសតុភិកសំភូតន្តិវិធម្មភយង្ខបមន្តរធិបេសេបរតន្តំភិណមេហេពីហំសហសមភិនំមិតសាវុធន្តាំគ្រីមេខលាំងឧទិតខោរសសេនមេរាងទានាតិធំវិធិនាចិត្តវមនន្តោតន្តេចសាភវេនតេជាមង្គលានិមិរិយតិរេកមភិយោចិត្តសាបរតាំងខោរម្បណាលវេកមេខមេថាតេយៈខੰខន្តៃសុតន្តវិធិនាចិត្តវាមនន្តោតន្តេចយមង្គលានិណាលាគិរីកចបរង្អតិមតភូតង្ទាវេកចកមសន័យវសតិរណន្តង្មេតំពុសេកវិធិនាចិត្តវាមនន្តោតន្តេចសាឧខាតខាកមតិហថាសធិរណន្តង្ធិវន្តយោចនបតិអង្គលមេលវន្តង្អតិភិសង្កតមេណោចិត្តវាមនន្តោតន្តេចសាភវេតតេចយមង្គលានិកាធ្វាណកាធម្មតរង្ឯកកាភណៃយាចញ្ចាយតោថាវចនាំចនកាយមច្ឆេសន្តេនសាមវិធិនាចិត្តវាមនន្តោតន្តេចសាភវេតតេចយមង្គលានិសច្ចាំងវិហាយមេទេសាចកវាតកេតង្វាទិភិរោបេតមេណាំអតិអន្តភូតាំងបញ្ញាបតិបច្ចលិតោចិត្តវាមនន្តោតន្តេចសាភវេតតេចយមង្គលានិនន្តោបនន្តេភុជ្ជកេអវេពុទ្ធមហាធំបតេនធេរភុជ្ជកេណតមិយបយន្តោអន្ធូបតេវិធិនាចិត្តវាមនន្តោតន្តេចសាភវេតតេចយមង្គលានិតុកេហតតរភុជ្ជកេណសទ្ធតហត្ថង្គប្រមាំងវេសោទយុទ្ធមតិបកាពិទាណាំងញាណកតេណវិធិនាចិត្តវាមនន្តោតន្តេចសាភវេតតេចយមង្គលានិអេតាបេពោធចយមង្គលអតគិយថាយោវាចណោទីណតិណេសរតេមតេនទេហេតវាណេណេកវិវិធានិជបតវិយអធិខមយនរោសាបញ្ញោយេនិតភូតានិសមាកតានិភូមានវាយេនវអតលខេតថាកតង្ទេវមនុស្សពុជិតាំងពុទ្ធាងធម្មាងសង្ឃាងនមាសាមេសវតិហន្តោឧបេនតយញ្ញចក្ខុមាអេខរិយជីហរសវណ្ណោបថវពភិសោតាំងតាំងនមាសា
មេហរសវណ្ណងបថវពភេសង្ទយញ្ញកតោវេហរេមតិវៈសង្យេព្រមណាវេតកោសបថមេតេមេនមោតេយមង្គនមថោពុទ្ធានងនមថោពោធិយានមោវមតានងនមោវិមុតតិយឥឡងសោប្រតង្កស្វមរោចរតេអេសនាអពេតយញ្ញកោមាអេខរិជីហរៈបថវពភេសាអតੰតੰអ្នកមសាមិហេរសាបណੰបថវពភេសាំតយញ្ញកតោវេហរេមរតੰយេព្រមណាវេតគូសបថមេតេមនមោតេយមង្គបលយន្តុអ្នកមថោពុទ្ធិនងអ្នកមថោពោរិយនមោមតੰណងមោវិមុតតិយឥឡងសោប្រតង្កសមរវេសម្មាកបយិតេឯតេឥតេបេទានបារមីទានឧបបារមីទានបរមត្ថបារមីសម្បន្នោសោភគវីឯតេបិសីលបារមីសីលឧបបារមីសីលបរមត្ថបារមីសម្បន្នោសោភគវីឯតេបនេខមៈបារមីនេខមៈឧបបារមីនេខមៈបរមត្ថបារមីសម្បន្នោសោភគវីឯតេបិបញ្ញាបារមីបញ្ញាឧបបារមីបញ្ញាបរមត្ថបារមីសម្បន្នោសោភគវីឯតេបិវិយាបារមីវិរិយឧបបារមីវិរិយបរមត្ថបារមីសម្បន្នោសោភគវីឯតេបិខន្តីបារមីខន្តីឧបបារមីខន្តីបរមត្ថបារមីសម្បន្នោសោភគវីឯតេបិសច្ចបារមីសច្ចឧបបារមីសច្ចបរមត្ថបារមីសម្បន្នោសោភគវីឯតេបិអធរឋានបារមីអធរឋានឧបបារមីអធរឋានបរមត្ថបារមីសម្បន្នោសោភគវីឯតេបិមេត្តាបារមីមេត្តាមេត្តាបរមត្ថបារមីសម្បន្នោសោភគវីឯតេបិឧបេខាបារមីឧបេខាឧបបារមីឧបេខាបរមត្ថបារមីសម្បន្នោសោភគវីឯតេបិទោសសបារមីសទោសឧបបារមីទោសបរមត្ថបារមីសម្បន្នោសោភគវីទេយ៉ាហត់ដែរតាសមត្ថថាទៅបេសទោសហត់ណែសមតិសបារមីសម្បន្នោសោភគវីទេសមតិទៅដល់អស់នៅមួយទៀតនៅសមតិសមតិឯតេបសមតិសបារមីសម្បន្នោសោភគវីទេតូតាឡូវផ្សាយមេតាទេសាតែទូសាមិចិត្តអត់ភ្លើងអកាសថាចភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមោទន្តុយរងរាខន្តុសាសនាងអកាសថាចភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមោទន្តុយរងរាខន្តុរាជាណោអកាសថាចភូមាថាទេវានិកាមហាធិកាបញ្ញាណោអនុមោទន្តុយរងរាខន្តុញាតាយោអាកាសដ្ឋាចភូមាថាទេវានិកាមហតិកាបញ្ញាណោអនុមោទន្តុចរងរាខន្តុបានេណោអាកាសដ្ឋាចភូមាថាទេវានិកាមហតិកាបញ្ញាណោអនុមោទន្តុចរងរាខន្តុនោសតិអនិច្ចាវតសង្ខារាឧបាទេវយធម្មិណោឧបាចេធវានិរាឆន្តទេសង្វោបសមោសខាសង្ខារដ្ឋទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយនឹងវិនាសទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននូវសេចក្តីសុខគ្រប់យ៉ាងធ្វើម្នាក់ឯងខ្ញុំចេះស្ទើរពេកខ្ញុំសុខអត់តឹងយ៉ាងខ្ញុំលឿនពេកមែន
អជារងវតយ៉ាងកាយាបថវងអតិសេសតិឈោធោអបេតវញ្ញានានិរដ្ឋំវកលង្ករំស្អីទៀតចង់ភ្លេចមែនតែពេលម្នាក់ឯងចឹងខ្ញុំភ្លេចអស់ដែរអាយុអូស្មាខ្ញុំចង់បងស្គរទីអាយុអូស្មាយវញ្ញាណាងយទាកាយាងជាហំតមងអបវត្ថោតតាសេតិនរដ្ឋំវកលង្ករំយថាតន្តេនគរបាឡោគាវោបាជេតកោចរងអេវងជរិយចមងចចាអាយងបាជេតិបាណេណងសពេសតាមរសន្តអត់ចេះមែនអត់ចេះទេយាយសតាលើកំផុតឯងហត់តាសពេប្រតិមាយតិសាយសន្តាអវេរិយសខៃហំតសពេប្រតិមាយអនុតិសាយសន្តាអវេរិយសខៃហំតសពេតេខេណាយតិសាយសន្តាអវេរិយសខៃហំតសពេតេខេណាយអនុតិសាយសន្តាអវេរិយសខៃហំតសពេបច្ឆេមាយតិសាយសន្តាអវេរិយសខៃហំតសពេបច្ឆេមាយអនុតិសាយសន្តាអវេរិយសខៃហំតសពេអូតរាយតិសាយសន្តាអវេរិយសខៃហំតសពេអូតរាយអនុតិសាយសន្តាអវេរិយសខៃហំតសពេហេទេមាយតិសាយសន្តាអវេរិយសខៃហំតសពេឧបរិមាយតិសាយសន្តាអវេរិយសខៃហំតសពេសន្តាអវេរិយហំតសកេតាហំតនបតុខាហំតអជាបាជាហំតអនិខាហំតទីខាយកាហំតអរោគីហំតសัพបតិសមីឆន្តសប្ខៃអតានំបរិហរំតតុខាបតាចនបតុខាបយាបតាចនបយាសោកាបតាចនិសោកាហំតសប្ពេបេបានេណោសត្វទាំងឡាយទាំងពួងដែរដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែរដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែរដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអង្គយ៉ាងកញ្ញកុសលកម្មង កាតាពេងកិរិយាមេមកាយេណវិជាមេមសាទិតសេសុកតាំងកតាំងយេសត្តាសញ្ញេណោអថយេយសត្តាសញ្ញេណោកតាំងបញ្ញបលាំងមៃហង្សាពេភាគីវេវន្តទេយេតាំងកតាំងសវិតតាំងតនាំងបញ្ញបលាំងមយាយេកតាថនជាអនន្តទេវាគន្ធវានិវេតយងសាពេលោកាមយេសត្តាជីវន្តាហារហេតកម្មណញ្ញងភោជនាំងសាពេលភន្តមេមេចេតសាទេយេទេវតាសន្តិវហារវាសន័យធោពេខរេពោធិករេតហង្តហង្តាធម្មទានេនភវន្តពុយតាសោថង្ករន្តេធវហារមន្តលេថេរាចមជានបកាចភិក្ខវោសារមិកាទេនបតិឧបាសិកាគិមេចទេសានិកមេចអេសរាសម្បនាភូតាសុគតាភវន្តតេយលីពុជាយេពេចអនសម្បវាសង្សេតជាតាអថវោបបាតិកានៃយានិកាំងធម្មវរងបដិច្ចតេសពេពេតុខសករន្តោសង្ខយ៉ាងថាតុចរងសតាំងធម្មោធម្មធេរាចពុគ្គលេសង្ឃោហន្តសមគោវៈអថាយៈចហេតាយៈចអមហេរខន្តុសពេពេធម្មចារណោវុទ្ធំសម្បបនាយាមរយបធម្មឈប់ចង់ភ្លេចសម្បបនាយាមធម្មរយបវេតិទេកពិតហត់តែដល់ពេលសូត្រចឹងសូត្រមិនតាន់គេមាន
សូមជូនបងកោសាចំពោះទៅដល់មាតាបៃតាគុណគ្រូអបជាយាចាគុណញាតិកា7សន្តានជីដូនជីតាលោកម្ចាស់ចៃថាសូមជូនមគ្គផលកោសលការកានសំសោកសេមសានដល់ឋានបុត្រខ្ញុំសូមប្រាថ្នាសច្ចវាចាតទៅខាងមុខសូមមានបញ្ញាភ្លឺថ្លាបានសោកសូមឆ្លងផុតទុកណាស់មើលណាស់មើលទៅត្រឡប់សូត្រថលលឿនណាសាពីតយាវេវាចន្ទោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រះចេញគឺថាចូលឲ្យជៀសវាងចេញឆ្ងាយទៅសាប្រកោវណ្ណសន្តោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមានទេប្រវត្តិស្វន្តរាយាអន្តរាយកំបីមានដល់អ្នកឡើយសុខហើយទីគេយកោវៈសូមអ្នកជាបកលមានសេចក្តីសុខមានអាយុវែងអភិវាទនសីលេសនិចង្គវធាបច្ចាចណោចតារាធម្មាវត្ថន្តុអាយុវណ្ណោសុខាំងបលាំងថោគឺពោទាំងឡាយ4ប្រការគឺអាយុមួយពោសម្បល់កាយមួយសក្តិសក្តិមួយកម្លាំងមួយរមែងចម្រើនអស់កាយជានិច្ចដល់អ្នកដែលមានសក្តិអង្ការទៅបែបបង្គំដល់ប្ររតនត្រ័យជាប្រករីនិងអ្នកដែលមានសក្តិគោរពកោតក្រែងដល់បកគលដូចអ្នកមាននៅសក្តិចម្រើនដៃគុណមានសិលគុណជាតាមរឿងដែលចម្រើនដោយវ័យគឺជាប្រធាចាអាយុវតិកោសក្តិចម្រើនដោយអាយុធនវតិកោសក្តិចម្រើនដោយទ្រពសេរវតិកោសក្តិចម្រើនដោយសេរីសួស្តីយសវតិកោសក្តិចម្រើនដោយយសបរវាពលវតិកោសក្តិចម្រើនដោយកំឡងវណ្ណវតិកោសក្តិចម្រើនដោយពោះកំបល់កែសុខវតិកោសក្តិចម្រើនដោយសុខហតសពទាសូមឲ្យមានដល់អ្នកឲ្យបានសុខសពការទុករោគកបិយាសក្តិទុករោគកបិយាសក្តិចង់ភ្លេងលឿនពេកឈប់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 ទុករោគកបិយាភ្លេចបាត់ហើយនេះអត់ទេក៏ពិតធននឹងខ្ញុំចាំហើយទុករោគកបិយាសក្តិទុកនឹងរោគនឹងភ័យនឹងពីទាំងឡាយក្តីសោកាសៈតោចោបតវិសក្តិសោកទាំងឡាយក្តីស្ត្រីនឹងឧបទ្រពទាំងឡាយក្តីអនាគអនេកាអន្តរាយយ៉ាពីអន្តរាយដល់ច្រាំងក្តីវិនិសន្តុចតេយសាសូមឲ្យវិនិច្ឆ័យបាត់ទៅដោយដែលចេះនៃអនុភិមមានពុទ្ធានុភិមជាដើមនេះជួយសិទ្ធិតំណលិខិតសក្តិសម្រាប់នៃចេសក្តិសម្រាប់នៃចេជំនះក្តីត្រប់ក្តីលៀបក្តីសតិភិខ្ចាំងសខាំងបលាំងក្តីសួរស្តីក្តីជោគជ័យដល់ល្អក្តីសក្តិសក្តិកំឡុងក្តីសេរីអាយុជីវណ្ណោចពញ្ញសេរីខិតចពញ្ញសេរីក្តីភពកាំងវុធីចេយសវៈភកសម្បតិសក្តិចម្រើនក្តីមានយុក្តីសតវសាចអាយុចអាយុប្រមាណ100ឆ្នាំក្តីជីវសិទ្ធិពពន្ធទេសក្តិសម្រាប់នៃកិរិយាចិញ្ចឹមជីវិតជាសុខក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកហោតុសាពាំងសមៀងកលៀងសមៀងកុលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំរក្ខន្តសាបទេវតាទេវសូមទេវតាទាំងពួងទាំងឡាយចូលរសារនៅខ្ញុំសាសពុទ្ធហេនភាវេអ្នកដោយអានភាពនៃប្រពន្ធគ្រប់ព្រះអង្គសាសបឋមមាណភាពនៃប្រពន្ធគ្រប់ព្រះអង្គសាសបឋមមាណភាវេអ្នកដោយអានភាពនៃប្រធមទាំងពួងសាសប្រសង្ឃាអ្នកដោយអានភាពនៃប្រសង្ឃទាំងពួងសោតិហោតុនិរន្តរាងសូមសេរីសួស្តីចូលមានដល់ខ្ញុំឲ្យបានគ្រប់ពេលកំបីមានចេយន្តោពោធិយាមូលេសក្ជាណំបញ្ញតិវតិណូអេវំធម្មវិជ្ជោហោហិយយាសជ្ជយមៀងកលេអបរាជិតបាលង្កេសិសេបថាវិបោការេអភិសេកេសាពុទ្ធានំអង្កបតបមោតទេសនាខាទាំងសុមៀងកលៀងសុពភាទាំងសហតិតាំងសុខេណោសមហតោចសយតិទាំងប្រមចារីសពតិកេណង្កាយកម្មង វិជ្ជាកម្មង មតិកេណង្កតិកេណង្កមโนកម្មង បនិធីទេបតិកេណាបតិកេណានៃការថ្វាយនៃលភន្តតេ បតិកេណ
អ្នកមករានភាវេណហន្ធវាសាពេឧបតវេអនេកាអន្តរាយោពេវណ្ណាសន្តុអសេដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកម្ចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជីអនេកាចូលឲ្យវិនាសទៅសំផនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសព្វស្រាយសុខសាធុការជ្រះថ្លាអនុមោទនីសូមចារំលែកនៅបងកសលនេះក៏ដល់អស់លោកពពួកទេវតាទាំងឡាយគ្រប់ជាន់ថ្នាក់អ្នកសច្ចំបងបត់គ្រប់ជាន់ថ្នាក់បារមីទាំងឡាយគ្រប់អង្គព្រមទាំងម្ចាស់កម្មម្ចាស់ពីសត្វតើសត្វធំក្តីទាំងអស់អនុមោទនីសកទេវរាជស្ដេចទេវតាព្រមទាំងមនុស្សទាំងអស់សូមបងអោនចិត្តជ្រះថ្លានៅបឹងកសលដែលយើងខ្ញុំបានធ្វើនេះដោយសេចក្តីជ្រះថ្លាគ្រប់អង្គគ្រប់គ្នាទាំងអង្គអនុមោទនីអនុមោទនីបងលោកអើយមិនបាច់ចាំគ្នាច្រើននៅកម្មវិធីធំទេចាចឹងក៏ជាបនជាកសលដែរនេះជាជ័យយមង្គលចម្រើនព្រះបរិទ្ធកម្ចាត់កម្ចាយនៅសារតុកភ័យសារតុកឧបទ្រពចង្រៃអូយើងសូមកលែងមួយទៀតអហង្សសកតោហោមិអហង្សសកតោហោមិអហង្សសកតោហោមិសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខសូមឲ្យខ្ញុំបាននៅសេចក្តីសុខសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខអហង្សនិតទុក្ខោហោមិអហង្សនិតទុក្ខោហោមិសូមឲ្យខ្ញុំប្រះចាកពីសេចក្តីទុក្ខសូមខ្ញុំប្រាជ្ញាពីសេចក្តីទុក្ខអហង្ខអវិរោហោមិអហង្ខអវិរោហោមិសូមឲ្យខ្ញុំប្រាជ្ញាពីកម្មពីសូមឲ្យខ្ញុំប្រាជ្ញាពីកម្មពីសូមឲ្យខ្ញុំប្រាជ្ញាពីកម្មពីវិរិយសូមឲ្យខ្ញុំប្រាជ្ញាកម្មពីវិរិយអហង្ខអឌីខោហោមិអហង្ខអឌីខោហោមិសូមឲ្យខ្ញុំប្រាជ្ញាពីការបៀតបៀនសូមឲ្យខ្ញុំប្រាជ្ញាពីការបៀតបៀនអហង្ខអនិខោអហង្ខអអហង្ខអភិបពេឈប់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 មើលទីសិនអហង្ខអអើយលោកព្រះចាំអត់ហើយប្រឹងថាតាមអហង្ខអនិខោអាហ្នឹងរួចនឹងមែនអហង្ខអនិខោរួចហ្នឹងចាអហង្ខឈប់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 បងប្អូនសូមភ្លេចឲ្យកុំឲ្យថាខុសពុទ្ធិកាបាទអឺឈប់ឈប់ច្រើនពេករួចចាចាឆានពេកឈប់ឈប់ឈប់បងប្អូនខ្ញុំអនុមោទនីបនកុសលផលបនសូមឲ្យបានជាបច្ច័យរួចចាក់ផុតនៅសេចក្តីទុក្ខទាំងឡាយគ្រប់អង្គគ្រប់គ្នាទៅអង្គអនុមោទនីបនអើយបនថ្លៃប្រសាកោខ្ញុំបានចំណាយបនអញ្ចឹងប៉ុណ្ណឹងចាបងប្អូនទូសាប់នេះខ្ញុំអស់លីង 49% បានចំណាយបនស្មើស្មើគ្នា